និស្សិតអាហារូបករណ៍ខ្មែរហុងភេរិនឆ្លងកាត់នៅវិញ្ញាសាដ៏លំបាកចំនួន3នៅក្នុងកម្មវិធី Super 100រហូតទទួលបានរហស្សនាមថាជាអច្ឆរិយៈកម្ពុជាពីប្រទេសថៃកាលពីពេលថ្មីៗនេះមានការភ្ញាក់ផ្អើលជាខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គមខ្មែរនិងថៃក្រោយពេលដែលមាននិស្សិតអាហារូបករណ៍ខ្មែរមួយរូបបានមានវត្តមានចូលរួមនៅក្នុងកម្មវិធី Super 100ដែលជាកម្មវិធីប្រមូលផ្ដុំទៅដោយមនុស្សមានសមត្ថភាពពិសេសឬហៅថាជាមនុស្សអច្ឆរិយៈហើយកម្មវិធីមួយនេះក៏ជាកម្មវិធីដ៏ល្បីល្បាញប្រចាំប្រទេសថៃផងដែរក្រោយពេលបានឆ្លងកាត់នឹងការធ្វើតេស្តសមត្ថភាពនិងវគ្គជម្រុះយ៉ាងល្អិតល្អន់រួចមកបេក្ខជនហុងភេរិនដែលជានិស្សិតអាហារូបករណ៍មួយរូបបានឈានមកដល់វគ្គការសម្ដែងផ្ទាល់ចំពោះមុខទស្សនិកជននិងគណៈកម្មការកិត្តិយសទាំង3បេក្ខជនហុងភេរិនបានរៀបរាប់អំពីប្រវត្តិរបស់ខ្លួនឲ្យគេដឹងថាខ្ញុំកើតនៅគ្រួសារក្រីក្រដែលឪពុកម្ដាយបានលែងលះគ្នាតាំងពីអាយុ11ឆ្នាំហើយខ្ញុំដឹងថាអ្នកម្ដាយឆ្លងកាត់ការលំបាកជាច្រើននៅក្នុងការបីបាច់ចិញ្ចឹមកូននិងគ្រួសារដោយមានពេលមួយនោះខ្ញុំបានទិញនំប៉័ងមួយដុំហើយខ្ញុំត្រូវធ្វើយ៉ាងម៉េចឲ្យញ៉ាំបានរយៈពេល3ថ្ងៃដោយមិនចង់ឲ្យគ្រួសារលំបាកខ្ញុំក៏បានខិតខំសន្សំដើម្បីបន្តការសិក្សានៅប្រទេសថៃលោកបានបន្តថាការដែលខ្លួនបានមកដល់ប្រទេសថៃក៏ព្រោះតែប្រទេសថៃបានផ្ដល់អាហារូបករណ៍ជាច្រើនដល់និស្សិតកម្ពុជាគឺជារៀងរាល់ឆ្នាំប្រមាណ200នាក់ហើយប្រទេសថៃបានចិញ្ចឹមថ្លៃគ្រប់យ៉ាងមិនថាទៅការសិក្សាប្រាក់សម្រាប់ចាយវាយឬការចំណាយផ្សេងផ្សេងនោះឡើយបេក្ខជនហុងភេរិនបានឲ្យដឹងបន្ថែមទៀតថាគ្រាដែលនៅក្មេងរូបខ្ញុំបានឆ្លងកាត់ក្មេងដែលខ្លាចសង្គមព្រោះតែក្រុមគ្រួសារជួបនូវបញ្ហាជាច្រើនដោយឪពុកម្ដាយតែងតែឈ្លោះគ្នាជាប្រចាំខ្ញុំមិនចង់ចេញពីផ្ទះហើយក៏មិនចង់ទៅរៀននោះដែរក៏ព្រោះតែខ្លាចអ្នកដទៃគណៈកម្មការស្រីបានសួរថាពេលហ្នឹងយើងគឺជាក្មេងដែលខ្លាចសង្គមតែនៅពេលនេះយើងមកដល់ទីនេះតើអ្វីទៅដែលជាការផ្លាស់ប្ដូរនោះគាត់បានឆ្លើយតបត្រឡប់ទៅវិញថាគឺមានគ្រាមួយនោះគឺបងប្រុសខ្ញុំបានមកប្រាប់ថាបើចង់បំបត្តិការដែលខ្លាចសង្គមបែបនេះគឺព្យាយាមអានសៀវភៅឲ្យបានច្រើនហើយសៀវភៅដែលខ្ញុំបានអានភាគច្រើនគឺជាសៀវភៅដែលនិយាយអំពីតម្រូវការពីខ្លួនឯងជាមួយនឹងចិត្តវិជ្ជាព្រមជាមួយនឹងការថែរក្សាខ្លួនឲ្យបានល្អហើយវានឹងធ្វើឲ្យយើងជួបនឹងអ្វីដែលយើងប៉ងប្រាថ្នាព្រមជាមួយនឹងអ្វីដែលយើងចូលចិត្តដែលមានដូចជាការចាំទ្រលេខឬក៏ចាំអ្វីៗយ៉ាងច្រើនបេក្ខជនហុងភេរិនបានបន្តទៀតថាកម្មវិធីនេះគឺជាកម្មវិធីដំបូងដោយខ្លួនបានបណ្ដោយចិត្តក្រោយពេលដែលខ្លួនបានឃើញបេក្ខជនម្នាក់ដែលមានឈ្មោះថាពីនបានចូលរួមហើយខ្លួនក៏ចង់ធ្វើឲ្យពូកែដូចជាគាត់ក៏បានថតឃ្លីបខ្លីផ្ញើមកខាងកម្មវិធីហើយក៏បានមកដល់ទីនេះចូលមកដល់ការបញ្ចេញសមត្ថភាពនៅក្នុងកម្មវិធីបេក្ខជនហុងភេរិនត្រូវបានឆ្លងកាត់វិញ្ញាសាចំនួន3ដោយទី1គឺការចងចាំលេខចំនួន30ខ្ទង់ក្នុងរយៈពេល30វិនាទីវិញ្ញាសាទី2នោះគឺការទស្សន៍ទាយសញ្ញាបៀដែលរៀបខុសលំដាប់គ្នាតាមទូរលេខដោយឲ្យគណៈកម្មការហៅលេខរៀងឬក៏សញ្ញាបៀហើយរូបគេជាអ្នកឆ្លើយវិញ្ញាសាចុងក្រោយនោះគឺការចងចាំថ្ងៃខែដោយគណៈកម្មការជាអ្នកហៅពេលវេលាហើយរូបគេត្រូវឆ្លើយថាជាថ្ងៃអ្វីទីប៉ុន្មានខែណាឆ្នាំណា
នៅទីបំផុតបេក្ខជនហុងភេរិនក៏បានឆ្លងកាត់វិញ្ញាសាទាំង3យ៉ាងជោគជ័យដោយរូបគេបានទទួលរង្វាន់តាមការស្នើសុំនោះគឺសិភៅនិងឧបករណ៍សិក្សាសម្រាប់ចែកចាយក្មេងៗក្រីក្រដែលរស់នៅឯខេត្តឆៃភូមិសរុបជាទឹកប្រាក់ចំនួន 45,000 បាតលើសពីនេះខាងកម្មវិធីបានបន្ថែមទឹកប្រាក់ឲ្យបេក្ខជនរូបនេះចំនួន 10,000 បាតបន្ថែមទៀតដើម្បីផ្ដល់ទៅឲ្យអ្នកម្ដាយដែលសរុបទាំងអស់គឺចំនួន 55,000 បាតបាននេះគឺជាបសុហារូបករណ៍ខ្មែរមួយរូបដែលធ្វើឲ្យប្រជាជនថៃនិងប្រជាជនកម្ពុជាយើងកោតសរសើរយ៉ាងខ្លាំងអំពីសមត្ថភាពរបស់គាត់ដែលនៅពេលនេះផងដែរគឺវីដេអូមួយកំពុងតែចែកចាយអំពីការដែលរូបគាត់បានបង្ហាញអំពីសមត្ថភាពដ៏អស្ចារ្យដែលកម្រមានបសុប្រជាជនខ្មែរណាបង្ហាញសមត្ថភាពបានដូចជារូបគាត់បាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News